ខ្ញុំសួរតាតាមពិសោធន៍អើយសួរអំពីឆ្នោតហើយនឹងរសៃតាយកណាទុកមួយណាសួរតាមួយម៉ាត់ទៅចុះណាហាមផ្ដាច់កុំយកទាំងអស់យកមកខ្ញុំចង់បាយយកយកទៅឆ្នោតយកទាំងអស័យអត់ឲ្យទៅបើសួរអញ្ចឹងមិនឲ្យខ្ទេចទីយកទាំងពីរតែឯងបានអីឡើយមកម៉ាត់យ៉ាងខ្លីៗយកទាំងអស័យទាំងឆ្នោតទាំងអស់អើយទេស្ដាប់តើហេតុតើរឿងគេគេថាបើយកមួយទុកមួយបានគេបើកផ្លូវពឺតពួយឯងលេងប្រមាណយកមួយទុកឲ្យគេមួយសំណុកនឹងជជែកគ្នាជជែកយូនដល់នេះមាឬខាងណាមានផលជាងខាងណាជជែកយូនយាយតាជាទីមិត្តីបើសិនជាតាយកឆ្នោតទុកឲ្យក្នុងយកដើមឫស្សីឯងប៉ាំងកសីមានក្បឿងប្រក់ទៅសឿងអញ្ចឹងខ្លះដែរ
ានផ្នែកដូចផ្នែកតកែប៉ុន្តែបើសិនណាយើងនៅក្បែរតកែនឹងត្រូវចូលរន់អស្ីអាយើយើI'm sorry.
ាត់ទៅឯងអូសេចកោអាំងទឹកលោថាមិនខ្លាំងទៅលួចដបសេចកោអាំងនឹងក៏ទៅលួចអស្ចារ្យអត់ដល់អស្ចារ្យទេដបនឹងយកទៅក្រោមហើយអត់ជឿអ្នកឆ្មាញ់គេចេះប៉ិនអីអត់ទេយកតែខ្លោចយកមកធ្វើជំនុំងអាំងសៃកោអាំងសៃក្បីគេមិនដាច់ទៅយកអស្ចារ្យគេទៅយកទៅធៀងដបគេធ្វើជំនុំក៏បានដែរក៏បកកគ្នាអានអីមិនដែលបាញ់សោះតាមមកសាច់លេងបាញ់តាដើមស្នោតតាមទៅបាញ់ស័យពីគុំលោកត្រាក់ការទៅលេងខ្ញុំមិនជឿតែឯងទេថោកគេបកកែលបីកែស្នោតអើយស្នោតបកកែអលីពុះយកកពីងជូនអត់អោយកុមារាកុមារីឲ្យតែកូនស្រីយំរបស់វាជាគេអកយើងដល់ហើយខ្ញុំនិយាយធ្វើអ្វី
បើរឿងប្រយោជន៍វិញមនុស្សជនទាំងប្រុសស្រីតាយាយជីដូនជីតាយើងប្រើរបស់ពីរយ៉ាងនឹងហើយមួយថ្នោតមួយឫស្សីទាំងពីរនឹងគ្មានបីទេត្រូវតែជាប់គ្នាបងប្អូនណៃមានវាអត់អបមាដូចជាសាសនហើយនឹងទៅឈួនហ៊ុនសាមគ្គីសាមគ្គីគេហៅទៅមានប្រយោជន៍ទាំងអស់ទូថ្នោតទូរស័យប្រើប្រាស់តាមត្រូវការមណាគោរពអានមិត្រីបើសិនណាជាយកទៅថ្នោតទុកអាស័យហើយបើយកទៅអាស័យទុកថ្នោតចោលអានឹងយើងក៏មិនត្រូវដែរអ្នកសាអ្នកចំការអ្នកស្រែខ្ញុំនិយាយដោយខ្លីខ្លីយើងបកាយគ្នាជាងកលាស់មកតោងនិយាយពីដើមថ្នោតនិងដើមឫស្សីរបស់ទាំងពីរហ្នឹងបងប្អូនប្រុសស្រីត្រូវតែមេត្រីរាប់អានឲ្យស្មើគ្នាអាយអើយហាមានប្រយោជន៍ទាំងពីរគ្នាI'm not a good boy, yeah.
ុនណានប្រាក់ប៉ុណ្ណឹងពយាកប្រយោជន៍ជាតិដូចថ្នោតបណ្ណះណាឆោតគិតមិនដឹងគេកាប់គ្នាមិនចេះខឹងចេញតែប្រឹងលូតលំថ្មីមិនអត់តើអំពើឡើយត្រូវណាស់ហើយពលដោយខ្លីខ្លីដល់ពោះក្លៀតពីដីស្លឹកខ្ចីខ្ចីគេធ្វើផ្លិតត្បាញស្មុកចាក់កតុំអ្នកចេះសំប្រើតាមចិត្តមនុស្សណាមានបញ្ញាល្អឥតប្រើឲ្យប្រឹកបានដល់ប្រាក់ផងក៏បែលកាប់ដុតតាមបានថ្នោតមកដើមលីលីកាក់បូកជាប្រាក់ច្រើនពាន់ផ្លាយមនុស្សយើងរស់រាល់រូបកាយបានប្រាក់ចាយដោយសារថ្នោតសត្វតបធៀងហើយស្លាប់ខាវាចេញទឹកយើងធ្វើក៏ប៉ោក៏ផែនសែងលៀនកោតឯក្បាលភាសោកគឺទុកទៅដល់ត្រីណក់ផ្លាយចាស់យកទៅលុបទៅដូរស្លោកកូអផ្លាយជ័យជ័យតែទុំជ្រូកដល់ដីមនុស្សប្រុសស្រីរើសទុកធ្វើនំក្រាន់ទីចោលក្របគ្នាដុះកពីយើងទៅកោះលួងក្មេងកុំឲ្យវាយំជុកចាក់សរសៃធំចំប្រមុំធ្វើជាប្រែកញាជុកល្អិតសរសៃជ័យវិញខ្សែខ្លីឬខ្សែវ៉ា